我角色不可變化，承認下每天亦難，全程來為心中的家擔起責任，從未說太差，最靠將來對白，最靠將來對白，為何突然又有他？鋼琴也無力挽留住他，還是拋開他，再度能感動嗎？我也很真需愛他，我也很真需要他的話。បានលោកទីមានផ្ដោតសារៈសំខាន់ដល់នាងគឺមិនអាចខ្ញុំសរសេររឿងកុនដើម្បីឲ្យនាងចូលមកក្នុងសង្គមវិញនោះទេ មិនទេមកតែម្ដងប្រាប់ថាមិនជាប់ទេ កាំងនឹងលើដាក់ទុនថតកុនខ្លួនឯង តែងតាំងចៅមិនថារឿងនេះគ្មានពាក់ព័ន្ធជាមួយខ្ញុំទេលោកជួយបកស្រាយទៅលោកគិតថាខ្ញុំនៅជាមួយគេបែបលាក់លៀមជាច្រើនឆ្នាំវាមិនចំណេញក៏រៀបកម្រងល្ងើឲ្យខ្ញុំបែកពីគេ លោកទីងមានអីចូលនិយាយទេ សុំទុនណាបើរើបានខ្ញុំក៏មិនចង់កុហកលោកដែរ ជាលោកដឹងថាពួកគេសាបគ្រប់គ្នាបណ្ដាយលួចឆឹងចូលកាំងនឹងលើថែមទាំងមកកោរឿងជាច្រើនទៀត ខ្ញុំដឹងមុនលោកតែបន្តិចទេខ្ញុំជាអ្នកចោះឈ្មោះ AI ឲ្យលួចឆឹងគេភ្លេចចេញពីប្រព័ន្ធខ្ញុំឃើញគេនិយាយក្នុងចិត្តជាមួយនឹង AI ទើបដឹងថាគេនៅជាមួយគ្នាច្រើនឆ្នាំមកហើយ សុំឲ្យដែរជាអ្នកសម្ដែង ណែយ៉ាងម៉េចក៏ដោយពេលនេះពួកយើងជាមួយគ្នានៅចំណុចឈរជាមួយគ្នារឿងនេះកុំឲ្យលេចលឺទៅក្រៅមិនអញ្ចឹងងាប់ហើយល្បីឲ្យពួកគេមិនអាចឡើងមកវិញបានទេក៏ចង់រំខានលោកបញ្ចុះបញ្ចូលប្រធានរបស់លោកឲ្យឆាប់បែកគ្នាទៅ ណែយើងខ្លាញ់ធ្វើជាសង្សារគ្នាវាចាប់ហើយណាលោកជាអ្នកចាត់ការរបស់ខ្ញុំមិនចង់ឲ្យលោកកកកកាយរឿងផ្ទាល់ខ្លួនខ្ញុំច្រើនពេកទេអរគុណ ហើពេញយើងទៅនិយាយគ្នាពីរនាក់ ចង់និយាយជាមួយខ្ញុំមិនបាននិយាយមក ធ្លាប់លើបត់នេះទេមានចំណងជើងថាមិនចង់រត់ទេ ហើយលោកគិតយ៉ាងម៉េចនឹងចាត់ការបែបណា សាច់ចម្រៀងហ្នឹងគឺតែងបានល្អណាស់ដែលកន្លងមកខ្ញុំគិតតែប្រត់គេខ្ញុំបន្ទោសខ្លួនឯងគ្មានទិសដៅមិនដឹងថាត្រូវធ្វើយ៉ាងម៉េចប្រដេះផ្ដាស់រកគ្មានពេលលោកដឹងរឿងនេះទៅខ្ញុំបែរជាមានអារម្មណ៍ធូរចិត្ត តាំងពីគំនិតខ្ញុំស្ដីងជាមួយជា ខ្ញុំក៏ចឹងដែរដើម្បីផលប្រយោជន៍របស់កាំងនឹងលើដើម្បីជីវិតសម្ដែងរបស់ខ្ញុំនៅលូឆឹងរឿងនេះហាមលេចលឺចេញទៅ ប្រកាសណាខ្ញុំសូមឲ្យលោកបាយជាមួយនឹងលួចឆឹងលេងតែតងគ្នានេះជាវិធីដែលល្អបំផុតហើយលោកស្រីទីងគឺមានសិទ្ធិដឹង លោកឈួតទេហីអ្នកដែលមកគួតដឹងបំផុតគឺលឹមឆៃលិន តែគេបច្ចេកល្អបំផុតពេលป้องกันតែផ្លុំគឺកាន់តែអាចផ្ទុះនឹងផ្ទុះបានគ្រប់ពេលលោកប្រាប់ការពិតគេនឹងបទុះខ្យល់ លោករកវិធីកុំឲ្យវាផ្ទុះទៅហើយពេញលោកគឺជាអ្នកចាត់ការខ្ញុំហ្នឹងលោកបន្ថយការបន្ថយបានធ្វើឲ្យភាពភ័យខ្លាចចូលបំផុតគឺកាន់តែសូនកាន់តែល្អលោកត្រូវជួយខ្ញុំណាបើលោកមិនជួយខ្ញុំជួយលោកមកធ្វើស្អី រឿងនេះខ្ញុំមិនអាចចាត់ការបានទេ ទោះជាបិទពេញប៉ោងចិត្តផ្ទុះក៏មិនគួរពេលនេះដែរលឹមឆៃលិនគឺការតាំងចិត្តប្រមូលទុនថតកុនគេព្រមធ្វើជាតួឯងឲ្យតែបានថតកុនយ៉ាងទៀតវាជាលើកដំបូងរបស់លោកដែលជាអ្នកដឹកនាំរឿងនឹងអ្នកនិពន្ធលោកមិនចង់ស្លាប់តែក្នុងពោះទេមែនទេដើម្បីកាំងនឹងលើដើម្បីលោកដើម្បីខ្ញុំនឹងលឹមឆៃលិនត្រូវលាក់រឿងនេះឲ្យបានវាល្អបំផុតហើយ
ហើភេងខ្ញុំបានប្រើតំណែងជាចៅហ្វាយគៀបលោកទេខ្ញុំទុកលោកជាបងប្អូនទុកថាជួយបងប្រុសទៅឲ្យឆ្លងផុតកងទ័លនេះបានទៅអាឡូអូនសម្លាញ់ យប់ហើយមិនទាន់មកវិញទេខ្ញុំធ្វើបង្អែមដំឡូងបងត្រូវមកញ៉ាំ ខ្ញុំនិយាយរឿងកុនជាមួយនឹងហើភេងយប់នេះទៅវិញយប់បន្តិចហើយណា អូបងជួយប្រាប់ហើភេងឲ្យបន្តិចទៅថ្មីបើកុននេះមានឧបសគ្គតែសូមឲ្យតែបានថតទុកថាសម្រេចហើយសូមឲ្យមានកម្លាំងស៊ូបន្តទៀត ប្រពន្ធខ្ញុំចង់ផ្ដល់កម្លាំងចិត្តឲ្យលោកនិយាយជាមួយគេបន្តិចទៅណែ ក្រែងថាទុកខ្ញុំជាបងប្អូននេះជួយកុហកមិននៅរឿងពិបាកទេបាទធ្លាប់កុហកម្ដងហើយគឺត្រូវកុហក10ដងទៀតបាទលោកមានសហាយខូចឈ្មោះប្រុសស្មោះនៅកម្ពុជាហើយបានមកនិយាយខ្ញុំទៅហើយ នាងដេញអ្នកចាត់ការដូចខ្ញុំនេះចេញបានតែនាងដេញមិត្តភក្តិនេះចេញដែរអត់រឿងនេះធ្លាប់ដឹងតែពួកយើងពីរនាក់ពេលនេះខ្ញុំដឹងហើភីងក៏ដឹងនាងប្រកាសចិត្តយ៉ាងម៉េចបានថាខាងក្រៅមិនដឹងរឿងនេះ ដឹងហើយយ៉ាងម៉េចយើងពីរអ្នកស្រឡាញ់គ្នាណាស់មិននៅជាមួយគ្នាមិនបាន ព័ត៌មានដែលនាងមានសហាយជាមួយនឹងលោកឈៀវនាងក៏ឃើញហើយថាអនុភាពរបស់វាខ្លាំងប៉ុណ្ណាតារាស្រីដែលធ្លាប់ធ្វើជាប្រពន្ធចុងគេវាពិបាកឡើងវិញណាវាចំណេញហ៎ ខ្ញុំនិយាយម្ដងទៀតណាយើងពីរអ្នកសេពគប់គ្នាមុនរួយឲ្យលឹមឆៃលិនជ្រែកចូលមកដណ្ដើមសង្សារខ្ញុំទៅគេនោះទេអ្នកទី3មិនក៏ខ្ញុំជាអ្នករែកពុន ភេងថាយ៉ាងម៉េចដែរ មិនដឹងទេតែខ្ញុំគិតថាពួកគេនឹងជួយលាក់បាំងមួយរយៈនេះ លោកទុកជាអាកំបាំងយូរប៉ុណ្ណាទៅបើគ្មានអ្នកណាដឹងសោះលោកមិនប្រឈមមុខអញ្ចឹងហីរយៈនេះខ្ញុំក៏រាល់ថ្ងៃបើមានថ្ងៃណាមួយគ្រប់គ្នាដឹងរឿងរបស់យើងហើយតែខ្ញុំនៅជាអ្នកទី3ខ្ញុំមកជាឈឺចិត្តណាស់ខ្ញុំគិតថាគួរទៅដល់ពេលរួចផុតពីសភាពដូចជាពេលនេះហើយរត់គេចមិនមែនជាច្រកចេញដែលល្អខ្ញុំមិនចង់រស់នៅលាក់លៀមដល់ថ្ងៃស្លាប់កុំរវល់ពិតជាពេលអី ភេងលោកជាអ្នកចាត់ការខ្ញុំណាលោកមិនថយការប្រថុយប្រឋានបានធ្វើឲ្យភេទភ័យខ្លាចចូលទីបំផុតនៅកម្រិត0ឲ្យបានល្អលោកត្រូវជួយខ្ញុំណាបើសិនជាលោកមិនជួយខ្ញុំជួយលោកមិនធ្វើអី មានអាយឌីច្រើនពីយ៉ាងម៉េចចុងក្រោយបានត្រឹមតែបុកកលឹកយើងត្រូវរក្សាកូនរឿងនេះនឹងការប្រឹងប្រែងលឹមឆៃលិនទុកមិនឲ្យគេដឹងពីល្អជាង เฮ้ยเนี่ย បងកើតអីអូទឹកមុខយ៉ាប់ណាស់យប់មិញគេងមិនលក់អីអូខ្ញុំដឹងហើយ
បងបារម្ភរឿងកុនខ្ញុំបានជាតួឯកអត់មិនអីទេប្រការសំខាន់គឺកុនជួបក្តីសម្រេចខ្ញុំទៅលុបមុខដល់ថ្មីធ្វើអាហារពេលព្រឹកឲ្យណា ថ្ងៃនេះហើពេញសុំច្បាប់ ហ៎គេមិនស្រួលខ្លួនទេហេយប់មិញគេឆាតមករកខ្ញុំដែរ ហេណែកុំស្ដាប់ យ៉ាងម៉េច យប់មិញបងទៅរកអូនគេនិយាយដាក់ទូរស័ព្ទថាចង់អេសអូន គេអេខ្ញុំម៉េះ មែនហើយ អញ្ចឹងត្រូវស្ដាប់បន្តិច កុំស្ដាប់ ហើ អី យ អូនសម្លាញ់កុំស្ដាប់ណែកុំស្ដាប់អី ស្ដាប់ អូ សិ ន ន សម្លាញ់ មើល ឲ្យម្នាក់កុំស្ដាប់ថាកុំស្ដាប់អីណែកុំស្ដាប់ ខ្ញុំថាមិនថត់កុនល្អជាង បានន័យថាម៉េចមិនចង់ថតកុនទៀតហើយហ៎ ខ្ញុំថាគេប្រហែលជាសវឹងខ្លាំងពេកទើបនិយាយផ្ដេសផ្ដាស់ហ្នឹងណា ស្អីហ្នឹងមិនក៏រៀថយងាយងាយម្លេះខ្ញុំទៅរកគេសិន ណែអូនសម្លាញ់កុំតន់ទៅអី យ៉ាងម៉េច បងមិនចង់អូនទៅរកគេទេមិនចង់ឲ្យអូនទៅរកប្រុសផ្សេងនោះទេមិនក៏រយៈនេះខ្វល់អំពីហើពេញជាងខ្វល់ពីបង បងប្រច័ណ្ឌណាវាមែនហើយហើភេងអាយុតិចជាងបងមៀតមាំសាច់ដុំធំទៀតថែមទាំងមែនជាងបងទៀតពេលជិះម៉ូតូគេមានអារម្មណ៍ដូចជាតួឯកស្រីអ្នកណាហាមប៉ះមានរំជួលចិត្តខ្លះដែរ អូនរំជួលចិត្តមែនណា ខ្ញុំលេងសើចទេបងសង្កាំងនិងសង្លើជាមនុស្សសំខាន់ក្នុងជីវិតខ្ញុំទោះជាពេលនេះមានប្រុសដែល perfect ដូចជិនឈើងអ៊ូឈរនៅមុខខ្ញុំនឹងរក្សាគំនុះស្លាប់មិនចោលពួកបងទេ មិនចាំបាច់ធ្វើការ ពេលនេះសម្រាប់ថ្ងៃត្រង់ខ្ញុំលួចមករស់លោកពេលដែលស្វាមីចេញទៅនិយាយការខាងក្រៅ រូបសាហាយគេមិនចង់ឲ្យនាងមករកខ្ញុំទេ អថាទៅក៏ចង់សើចស្វាមីខ្ញុំសុកក៏ប្រច័ណ្ឌខ្ញុំដាក់លោកគេមកជាខ្លាចបើយើងមានព័ត៌មានល្បីនឹងប៉ះពាល់ដល់កុនទេដឹងមើលរឹកពីលោកទៅលោកសុខសប្បាយទេហេតុអីបានសុំច្បាប់ឈើ សុំច្បាប់សម្រាប់ អញ្ចេះលោកជួយបកស្រាយបន្តិចបានទេយប់មិញនេះលោកនិយាយថាខ្ញុំមិនថតកុនល្អជាងបានន័យថាម៉េច នាងជួយច្បាស់ហើយមិនចាំបាច់បកស្រាយទេ រៀបថយទៀតហើយហ៎មិនតន់ថតកុនផងបែបនេះតាហើយ ខ្ញុំបាននឹងស្រាប់ហើយឈាមក្តៅញ៉ាំជំនួសបាយមិនបានទេ គិតហើយថាលោកពិតជារៀបថយក៏តាំងចិត្តទៅទិញមីដែលហិលឲ្យក្តៅមកឲ្យលោកញ៉ាំសង្ឃឹមថាលោកនៅចាំបានថ្ងៃនឹងលោកញ៉ាំមីហាងនេះញ៉ាំតតែភ្លើងដល់ចេញមកនៅមានភាពជ្រុលជ្រើមនៅថ្ងៃនឹងទៀតលោកនិពន្ធសរសេរដែលក្តីលំបាកគិតឈប់ដល់ងាយងាយទេវាខុសចំពោះកម្លាំងជំរុញចិត្តលោកណា ខ្ញុំសរសេររឿងនេះឲ្យនាងជឿគំរូតាំងចិត្តឲ្យនាងមកវិញនាងបាយច្បត់តួឯកឲ្យអ្នកផ្សេងនាងគ្មានសិទ្ធិមកនិយាយខ្ញុំលែងចង់ធ្វើឲ្យដឹងដែរទេ ធ្វើទៅលោកចាំបានទេមុនខ្ញុំទៅកាណាដាលោកឆាតទៅខ្ញុំដែលខ្ញុំមុះមុនមិនចង់ជាតួឯងដែលខ្ញុំមុះមុតមិនមែនចង់វិលចូលសង្គមហើយមិនមែនចង់ល្បីដូចពីមុនដែរការមុះមុតរបស់ខ្ញុំគឺសាងលឹមឆៃលិនថ្មីឡើងមកខ្ញុំពីម្ចាស់ម៉ែឃោសនាទឹកសុនតតែខ្លាចជាមនុស្សព្រៃដែលល្ងងខ្លាំង បរាជ័យតើទៅរត់ទៅកាណាដាតើទៅវិលមកហុងកុងចាប់ផ្ដើមសារថ្មីជាមួយលោកមិនស្មានថាសាងកំហុសខ្លាចជាជំនួយការអ្នកផ្សេងពីមុខកាមេរ៉ាទៅនៅខាងក្រោយតើខ្ញុំដឹងថាការពិតមិនមែនជាគុណសម្បត្តិរបស់តួឯកម្នាក់ទេកុនរឿងមួយមិនមែនធ្វើសម្រេចព្រោះមនុស្សម្នាក់តែជាសមិទ្ធផលរបស់មនុស្សក្រុមធំ
គិតមើលទៅខ្ញុំជាកម្លាំងជំរុញចិត្តឲ្យលោកផ្ដាំសរសេរអត្ថបទខ្ញុំជាអ្នកអុចបញ្ឆេះក្នុងចិត្តលោកហើយខ្ញុំទៀតនឹងឯងដែលរកវិធីឲ្យ FC ដាក់ទុនជួយបោះឆ្នោតដើម្បីឲ្យមានលុយទុនហូរចូលយកមកថតកុន លើកខ្លួនឯងណាណោះ មែនហើយទាំងអស់នេះវាជាការងារដែលខ្ញុំប្រឹងប្រែងសាងវាឡើងមកណាលោកគិតបោះវាចោលងាយងាយធ្លាប់ផ្ដល់កិត្តិយសឲ្យវាខ្លះទេ បានហើយខ្ញុំដឹងថាវាសំខាន់ខ្ញុំធ្វើទៀតចុះ មកវិញហើយ លោកមកខ្ញុំបាត់មាត់ក៏បានដែរខ្ញុំសុំមលៀន លោកហៅមកសុំលុយខ្ញុំថែមទាំងសុំច្រើនទៀតផងបានខ្ញុំឲ្យលោក លុយមលៀនមិនមែនជោគបាត់មាត់ខ្ញុំទេតែខ្ញុំនឹងជោគទៅបោះឆ្នោតឲ្យលឹមឆៃលិនជាតួឯករឿងនេះ មិនក៏ធ្វើបែបនេះ ខ្ញុំមិនចង់ធ្វើជាមិនដឹងខ្ញុំចង់ជួយលោកដើមឡើយខ្ញុំធ្វើជារីថយមិនចង់ថតរឿងតែខ្ញុំបានឃើញប្រពន្ធលោកបើគេដឹងថាស្វាមីខ្លួនត្រូវគេដណ្ដើមថែមទាំងលើកឲ្យអ្នកផ្សេងមកធ្វើជាតួឯកដើម្បីរក្សាកូនដែលជើងសាងដើម្បីអ្នកដែលស្រឡាញ់ប្រពន្ធដូចជាលោកគេថាកូនរឿងនេះជាការងាររបស់គេមិនថាលោកមានអារម្មណ៍ខុសឬចង់ឲ្យគេសុំតាមបំណងត្រឹមតែមួយលៀនខ្ញុំគិតថាវាតិចទេ ថ្ងៃនេះខ្ញុំមានភារកិច្ចសំខាន់ចង់ប្រគល់អ្នកគ្រប់គ្នាពេលនេះលឹមឆៃលិនចាប់ផ្ដើមធ្លាក់កោដហើយខ្ញុំសូមប្រើធម្មពលមកក្រុមហ៊ុនជួយឲ្យគេតួឯក ពួកយើងគាំទ្រលឹមឆៃលិនគ្រប់គ្នាប៉ុន្តែបោះឆ្នោតត្រូវមានលុយទុនណា លោកទិញឲ្យមួយលៀនវិញចូលកងពួយជើងឲ្យជួយបោះឆ្នោត ដល់1លានណៃបែបនេះបូណាត់និងអាំងប៉ារបស់ពួកយើងមុខជាបាយហើយ ហើយមកឆាកទៀតសុំទុំមេខ្ញុំគ្រាន់តែសួរទេថាវាខុសប្លែកយ៉ាងម៉េចដើម្បីសាងមុខមាត់ អ្នកណាថាសាងមុខមាត់សាងការងារទេ លើកនេះស៊ីពេញនិយាយត្រូវគឺសាងការងារលុយ1លានខ្ញុំជាអ្នកចាញ់មិនចូលពីកងបែបនេះកាំងនឹងលើដូច្នេះបូណាត់ហើយនឹងអាំងប៉ាគ្រប់គ្នាគឺគ្មានប៉ះពាល់ទេ គ្រប់គ្នាចុចឈ្មោះទៅពេលដាក់លេខទូរស័ព្ទហើយបោះឆ្នោតបានហើយណា យល់ហើយ ហោះគ្មានកណាត់ការពារប្រឡាក់ទេ សុំទៅណាសុកមកសំរៀនធ្វើអាហារខ្ចីទាំងខោអាវខ្ចីទាំងកណាត់ការពារបន្លា មិនអីទេខ្ញុំមិនស្មានថាកុនមិនទាន់ថតផងឯងផ្ដើមធ្វើកិច្ចការផ្ទះទៅហើយជាអ្នកអាជីពណា ឯងក៏ដឹងដែរថាខ្ញុំមិនដែលធ្វើមេផ្ទះម្យ៉ាងទៀតខ្ញុំប្រហែលជាតួឯកខ្ញុំមិនចង់ឲ្យយ៉ាប់ហួសពេកទើបមករៀនសូត្រជាមួយមេផ្ទះអ្នកអាជីពដូចជាឯង ឲ្យខ្ញុំជួយល្អជាង មិនបាច់ពេលខ្ញុំមិន stand in ខ្ញុំចេះចិត្តលេងខ្លួនឯង អ មែនហើយបើខ្ញុំបានលេងជាប្រពន្ធដើមឯងជាប្រពន្ធចុងឯងខូចអារម្មណ៍ទេ អត់ទេធម្មតាខ្ញុំជាប្រពន្ធដើមមករហូតយូរបានលេងជាប្រពន្ធចុងគួរតែសប្បាយ មែនហើយខ្ញុំភ្លេចប្រាប់ឯងខ្ញុំនឹងជាបាយគ្នាហើយជួបគ្នាលើក្រោយទៅគេជាអ្នកចាត់ការខ្ញុំបានហើយ ហាប៉ុន្តែគេល្អនឹងឯងណាស់ណាថ្នាក់នេះហើយមិនជាប់ប្រូទៀតដែរ ខ្ញុំគិតថាគេឲ្យអ្វីខ្ញុំត្រូវការមិនបាន ហើយឯងចង់បានអី ខ្ញុំនៅចន្ទក្រោមម្នាក់ឯងស្ងាត់អបសុកណាស់លើសំឡេងពីខាងលើដល់ខាងក្រោមមានទាំងសំឡេងដើរសំឡេងធ្វើម្ហូបសំឡេងនិយាយគ្នានៅសន្យាខ្ញុំលើសំឡេងអស់នេះរាល់ថ្ងៃមានអារម្មណ៍ថាខ្លួនឯងដូចបានរស់នៅជាមួយពួកឯងហើយអញ្ចឹង ជញ្ជាំងផ្ទះខ្ញុំអត់ការពារសម្លេងទេណោះ បើឯងសួរថាខ្ញុំចង់បានអីខ្ញុំប្រាប់ថាថ្ងៃណាមួយខ្ញុំចង់ជាឯង ប៉ាពេលលុយចូលកងហើយកុំភ្លេចបោះឆ្នោតឲ្យម៉ាក់ហាមទៅទិញស្បែកជើងលេងហ្គេមហើយមិនចឹងទេប៉ាបដៅណា បាទលោកប៉ាពួកយើងចង់ឲ្យមកជាតួឯក
3នាក់នេះនិយាយស្អីមិនឃើញហៅម៉ាក់សោះ លោកប៉ាវេលុយឲ្យពួកយើង2ម៉ែនឲ្យពួកយើងជួយបោះឆ្នោតឲ្យម៉ែ មែនទេ មិនប្រាប់ឲ្យម៉ាក់ដឹង មិនអីទេប៉ាជាអ្នកស្រឡាញ់ប្រពន្ធស្រាប់ហើយឲ្យម៉ាក់ដឹងមានទៅអី មិនមែនតែប៉ាទេដែលដាត់ទុនពួកយើងក៏ជោគថ្លៃនំឆ្នោតឲ្យម៉ាក់ដែរ គួរឲ្យស្រឡាញ់បំផុត បានហើយ បាយចាំតែជិះគ្នាទៀត បាយបាយ បាយអញ្ចឹងតើពី3ថ្ងៃនេះបន្ទុកបោះឆ្នោតផុសឡើងមកទៀតហើយតាមពិតបងលួចជួយខ្ញុំពីក្រោយសោះ ស្វាមីជួយភរិយាគឺត្រឹមត្រូវហើយ អរគុណបងសំឡាញ់ខ្ញុំទៅងូតទឹកសិនថ្ងៃនេះលួចឈើងខ្ចីកណាត់ការពារប្រឡាក់ទៅប្រើពេលធ្វើម្ហូបខ្លាញ់ខ្ទៀតពេញហើយ អូនសម្លាញ់គេខ្ចីកណាត់ការពារប្រឡាក់ធ្វើអី គេថាគេប្រហែលបានជាតួឯករបស់កុនរឿងនេះទើបគេចង់មកធ្វើកិច្ចការផ្ទះគេណែមិនមែនខ្ចីតែកណាត់ការពារប្រឡាក់ទេគេខ្ចីឈុតខ្ញុំមួយឈុតតែម្ដង ឲ្យគេខ្ចីទាំងអស់កុំនិយាយណាថាអូនព្រមចាញ់ហើយ អត់ទេខ្ញុំមានប្តីសម្លាញ់និងកូនប្រុសកូនស្រីចាំគាំទ្រដរាបណាមិនតន់ដល់ទីបញ្ចប់ខ្ញុំមិនព្រមចាញ់ ស៊ូឡើង ងូតទឹកសិនណា ចាំឲ្យទៀតហើយលេងថានេះឬក៏ចាំកិច្ចបាល់ ឲ្យនាងទម្លាយនឹងខ្ញុំធ្លាប់ប្រាប់នាងហើយតែនាងមិនស្ដាប់ខ្ញុំសោះខ្ញុំព្រមចាញ់ហើយ ខ្ញុំលេងហើយ អើយមើលរបាយការណ៍បោះឆ្នោតឲ្យណាបន្ទុករបស់លឹមឆៃលីនកើតឡើងបន្តបន្ទាប់ហើយអូវ៉ាចិត្តស្មើនាងហើយ មកពីអីលោលេងល្បិចទៀតហើយមែនទេ កុំមូលបង្កាច់ខ្ញុំណាខ្ញុំខ្លាចនាងដេញខ្ញុំចេញប៉ុន្តែរឿងនេះចម្លែកខ្លាំងណាស់សុកលឹមឆៃលីនមាន friend club កើនឡើងជាច្រើនខ្ញុំទៅវិភាគមើលខ្សែនេះ perfect ខ្លាំងណាស់សឹងតែគូខ្លួនឯងទៀតផង នៃរបស់លោកគឺជាថ្វាយដៃរបស់អាទិញមែនទេ មិនមែនតែអាទិញថែមការបោះឆ្នោតតុបតែងខ្សែស្អាតម្លឹងទៀតយ៉ាងហោចណាស់ក៏មានធីមការងារជួយ support បញ្ជាក់ថាកាំងនឹងលើជួយគេ ចម្លែកត្រង់ណាអាទិញជាតកែកាំងនឹងលើគេចង់ជំរុញឲ្យប្រពន្ធគេល្បីឲ្យកូនចៅក្នុង office ជួយវាចម្លែកណាស់មែនដែរទេ គេមិនចង់ឲ្យខ្ញុំជាតួឯកណាស់ហី ដែលអាទិញសាងកុនរឿងនេះឡើងគឺដើម្បីលួងចិត្តប្រពន្ធគេតែប៉ុណ្ណោះជាការលុបលាងឲ្យប្រពន្ធបើសុកឲ្យនាងជាតួឯកវិញនោះរបស់ដែលគេលុបលាងឲ្យប្រពន្ធវានឹងគ្មានតម្លៃលោកអើយកុំទៅដាក់ក្តីសង្ឃឹមខ្លាំងពេកនាងជាតួឯកស្រាប់ហើយតើ មែនហើយលោកមើលអត្ថបទខ្ញុំសរសេរឲ្យនៅមានអីត្រូវកែទេ មើលហើយសរសេរលើកដំបូងទុកថាក្រនបើតែចំណុចលេចធ្លោគឺសរសេរពីក្នុងចិត្តនាង បើអញ្ចឹងនោះខ្ញុំចង់កែបន្តិច តាមពិតទៅពេលស្នេហាថតឯណាក៏បានមិនចាំថតនៅផ្ទះមិនខ្លាចលាតត្រដាងរឿងផ្ទាល់ខ្លួនទេ ការងារគិតឃោសនាគឺខ្ញុំជាខ្លួនខ្ញុំផ្ទះនេះជាផ្ទះខ្ញុំនៅមិនឃើញខ្ចីអ្នកណាទេចាំម៉េចអញគិតថាខ្ញុំមានអីដែលឲ្យគេដឹងមិនបាននេះ មិនមែនអញ្ចឹងទេ អេប្រហែលជាកេះនេះជារបស់ដែល FC ឲ្យខ្ញុំមើលប្រាជាប្រយោជន៍បានខ្លះទេតកតានេះស្អាតតា ប្រើមួយនេះហើយ តកតានេះ យ៉ាងម៉េចមានបញ្ហាអី អត់ទេ លួចឈឹងមកសុំតាមកន្លែងទៅ បាន យើងថតជីវិតប្រចាំថ្ងៃរបស់នាងសិនចុងក្រោយនាងអង្គុយលើសាឡុងហើយមើលកាមេរ៉ាហើយនិយាយប្រូលមកសុំអញគឺឲ្យប្រូលនាងហើយណាស្រីចរាអ្នកភ្លេចខ្លួនឯងព្រោះស្នេហាមុនស្រឡាញ់អ្នកដទៃគួរតែស្រឡាញ់ខ្លួនឯងសិនបំពេញចំណុចខ្វះខាតឲ្យខ្លួនឯង ម្សិលមិញខ្ញុំបានគិតថាប្រយោជន៍នេះមិនល្អព្រោះថាអ្នកមើលមិនមែនមានតែមនុស្សស្រីមែនយើងត្រូវស្រឡាញ់ខ្លួនឯងតែមិនបដិសេធស្នេហា ហើយនឹងកាយយ៉ាងម៉េចទៅ តាមពិតគិតមិនតាន់ឃើញតែមានពាក្យមួយថាផឹកតែទឹកសាបក៏ឆ្អែតប្រៀបដូចជាស្នេហាគ្មានរបស់លេឡំតាំងពីដំបូងជារសជាតិធម្មជាតិបំផុតប្រហែលនឹងឯង បាន
ហើយស្នេហានឹងពាក់ព័ន្ធជាមួយរបស់របរមេរបស់លេឡំតតែភ្លេចរសជាតិដើមតាមពិតត្រឹមរសជាតិដែលបរិសុទ្ធទើបហៅថារសជាតិដែលភ្លេចមិនបាន មិនក៏តុក្កតាដាក់នៅត្រង់ហ្នឹង តុក្កតាអី មួយនេះពេលខ្ញុំចូលសកលថ្មីនេះពិធីករក្មេងបង្រៀនក្មេងធ្វើក្នុងកម្មវិធីលោកចង់គឺជាអ្នកប្រាប់ឲ្យខ្ញុំធ្វើដើម្បីឲ្យអ្នកមើលស្រួលចំណាំខ្ញុំពេលដែលខ្ញុំធ្វើរួចហើយក៏ឲ្យទៅលោកឆឹងខ្ញុំមិនស្មានថាគេទុកដល់ថ្ងៃនេះ ពេលនោះជារបបបញ្ចាំចិត្តពេលនេះខ្លាយទៅជាគ្រាប់បាយពីវេលា យើងធ្វើឲ្យដូចកូនជប៉ុនបានទេឲ្យវាព្រាលឬក៏រកអីមកបាំងកុំឲ្យគេឃើញ ស្គាល់ពីថាកាន់តែបិទគឺកាន់តែផុតទេ កាត់ចោលទៅប្លង់ឃើញតុក្កតាកាត់ចោលឲ្យអស់ទៅ មិនបានទេប្លង់ធំតូចគឺមានលួចឈឹងតែទាំងអស់ហ្នឹងតើលើកលែងបានធ្វើមិនគេច្បាស់ជាខឹងលោកដល់ស្រែកខ្លួនឯងទៅណា លោកអើយពេលហ្នឹងក៏លោកនៅដែរហើយមិនក៏មិនយកតុក្កតាចេញទៅ បើខ្ញុំមិនដឹងថាតុក្កតាពាក់ព័ន្ធជាមួយលោកផងហ្នឹង ស្លាប់មិនខានទេកម្មវិធី18ឆ្នាំហើយតុក្កតាក៏18ឆ្នាំហើយគួរតែគ្មានអ្នកចាំបានទេដឹង អ្នកផ្សេងប្រហែលជាចាំមិនបានតែប្រពន្ធលោកចាំបាន ពេលគេឃើញធ្វើមុខយ៉ាងម៉េចទៅ ថ្ងៃហ្នឹងគេដូចជាគ្មានរឹកពីអីតែក្នុងចិត្តខ្ញុំមិនដឹងទេ យកងាប់ហើយគោមិនទាន់ទៅផុតក៏បីមកដល់ទៀតហើយពេលណាទៅចប់សពគ្រប់ទៅ ខ្ញុំចង់សួរពេលណាលោកជាមួយលោកឈឹងបាយគ្នា ខ្ញុំមិនដឹងបើខ្ញុំដឹងខ្ញុំប្រឡាយដល់ថ្ងៃនេះទេ បើរវល់តែបញ្ជាពេលរឿងកាន់តែចូលជ្រៅលោកត្រូវតែកំណត់គំនូសស្លាប់ខ្លួនឯង សម្រាប់ថាអ្វីដែលយើងមិនដឹងមិនថាមានរឿងស្អីទេកុំឲ្យប៉ះពាល់ដល់កុនណា ខ្ញុំសូមណែនាំថាបើសិនជាលោកកំណត់គំនូសស្លាប់ខ្លួនឯងមិនបានពេលកូនថតចប់លោកត្រូវរើសមួយគឺសិនលួឈឹងពីរគឺលីមឆៃលីន សិនលួចឈឹងលីមឆៃលីនក្មេងៗធ្លាប់ទៅទិញនំនៅឯហាងទេចូលចិត្តនំអីបំផុតនិយាយឲ្យយើងស្ដាប់មើល ចានំជី វ៉ាវថ្ងៃនេះបងទិញបរៀនឲ្យក្មេងៗដឹងណាធ្វើតុក្កតានំជីបខ្នាតជាក់មួយល្អទេ កាត់ធ្វើឲ្យមូលកាត់ឲ្យមូលភ្នែកមូលត្រង់នេះក៏អញ្ចឹងដែរគឺជារូបមាត់1 2 3ទីងតាមពិនម៉ាក់របស់លួឈឹងកាត់ឯសាលមឿគេកាត់តញូណា ពីរអ្នកម៉ែកូនស្រឡាញ់គ្នាណា គ្មានអ្នកណានិយាយពីតុក្កតានំជាតិសោះ លួចឈើងចាត់ទុកថានាងគឺជាផ្កាយសំណាង គ្មានអ្នកណានិយាយអញ្ចឹងខ្ញុំអ្នកនិយាយ ម្នាក់នេះគឺជាអ្នកណាទៅកម្មវិធី18ឆ្នាំមុននៅចាំបានទៀតណោះ ខ្ញុំគិតថាជាក្មេងម្នាក់ដែលធ្វើតុក្កតាជាមួយទេដឹង ហេតុអីនៅមុខសិនលួឈឹងមានតុក្កតាដែលលោកទីងតងចៅធ្វើថែមទាំងទុកមកជូរទៀតពួកគេទៅជាអ្វីនឹងគ្នាបើសិនជាសិនលួឈឹងខ្សែគប់ជាមួយនឹងទីងតងចៅមុនលីមឆៃលីនអាចជាអ្នកទី3របស់សម្លាញ់គេលោកស្រីទីងគឺជាមនុស្សបែបណាចូលបើសិនជា FC ស៊ូវិញនោះ ខ្ញុំចាំបានថ្ងៃដែលលួឈើងថតឃោសនាគេនិយាយថារសជាតិដែលបរិសុទ្ធគឺរសជាតិតែភ្លេចមិនបានឬគេចង់ប្រាប់ពីស្នេហាលើកដំបូងរបស់គេនឹងលោកទីង លោកទីងលោកមើលខមមិនហើយនៅគេគិតថាលួឈឹងជាស្នេហាដំបូងរបស់លោក លួឈឹងខ្ញុំពិតជាសប្បាយចិត្តណាស់ដែលឃើញនាងស្រស់បោះពីមុនត្រូវព័ត៌មានคล้ายៗវាយប្រហារនាងតឹងចិត្តណាស់មែនដែរទេ ខ្ញុំមិនកង្វល់អ្វីខ្លាំងទេព្រោះខ្ញុំគ្មានធ្វើខុស ពេលនេះក្រោយភ្លៀងហើយមេឃស្លាស់ហើយមែនដែរទេខ្ញុំបានឮថានាងប្រហែលជាបានលេងកុនដែល FC ដាក់ទុនក្នុងរឿងនេះមែនដែរទេ មែនហើយត្រូវអរគុណដែលគ្រប់គ្នាស្រឡាញ់ខ្ញុំបោះឆ្នោតឲ្យខ្ញុំជាតួឯក ចំណែកខ្ញុំរងចាំក្រោយពីការឃោសនានេះទៅមកនិយាយគ្នាម្ដងទៀតអូខេសម្រាប់15នាទីសិនហើយចាំថតទៀតអរគុណខ្លាំងណាស់ ខ្ញុំថាល្អណាស់ អញ្ចឹង មែនហើយ ចាំនិយាយគ្នាទៀតណា បានឆាប់សិន លួចឈើង អរគុណ
ហើយអានេះជាតារាងការងារ អូតែនិយាយរឿងកុននេះឯងក៏ចាប់ចំតួឯកដែរថែមទាំងជួយប្រម៉ូទទុនឲ្យកុនរឿងនេះឲ្យលឹមឆាលេនចូលកម្មវិធីដែរល្អទេ ល្អអន្តើលោកស្រីទិញគិតយ៉ាងម៉េចដែរទៅ ខ្ញុំមិនបានត្រៀមខ្លួនមកទេ គ្រាន់តែនិយាយមិនប្រមាណម៉ាត់ទេទុកថាប្រម៉ូទឲ្យកុនផងទៅ បាន បាន មែនហើយគ្រប់គ្នាមានសង្កេតឃើញទេថាក្រោយពីឃោសនាហើយមានថែមតួម្នាក់ទៀតត្រូវហើយគេជាតួឯកម្នាក់ក្នុងរឿងកុននេះលឹមឆៃលីនរីករាយស្វាគមន៍ សួស្តីខ្ញុំលឹមឆៃលីន មែនហើយវិធីរើសតួឯកកុនរឿងនេះពិសេសខ្លាំងណាស់ FC ជាអ្នកចំណាយលុយចូលរួមបោះឆ្នោតពេលនេះដើរតួឯកប្រកួតប្រជែងគ្នាក្តៅកគុកអ្នកទាំងពីរកំពុងតែពេញនិយមខ្លាំងណាស់បន្ទុកប្រជែងគ្នាបដំប្រសងពួកនាងគិតថាខ្លួនឯងមានឱកាសឈ្នះតិចច្រើនប៉ុណ្ណាដែរទៅ ខ្លួនខ្ញុំមិនគិតអីច្រើនទេព្រោះខ្ញុំគិតថារឿងសំខាន់គឺ FC គិតថាស័ក្តិសមតែប៉ុណ្ណឹងគឺបានហើយ មែនហើយនេះក៏ជាចំណុចលេចធ្លោរបស់កុនរឿងនេះនិងកុនរបស់យើងរើសខ្លួនឯង ជួនជាលួឆឹងមានឃោសនាថ្មីមានតុក្កតានំជីបទៀតផងនោះតុក្កតានេះជាកន្លែងដែលអ្នកមើលវិភាគពិចារណាអ្នកមើលស្មានថាសម្ព័ន្ធភាពរបស់ពួកអ្នកទាំង3ខ្លាំងពួកនាងដឹងដែរទេ ខ្ញុំនិយាយបានត្រឹមតែថាអ៊ីនធឺណិតសម័យនេះពូកែណាស់ជាតិកកាយប្រវត្តិតុក្កតាចាស់ពីមុនបានទៀត បានន័យថាទិញជាអ្នកបកគលតុក្កតានេះឲ្យនាងមែនដែរទេដូចជាអ្នកមើលថាអត់ថាពួកនាងធ្លាប់ឆ្លោះគ្នាបន្តិចហើយក៏ជាគ្នាវិញ មានខ្ញុំនិយាយតែម្ដងទេមិនថាអតីតកាលធ្លាប់កើតហេតុការណ៍ដែលមិនល្អចំពោះចិត្តប៉ុណ្ណាខ្ញុំគិតថារបួសត្រូវជាហើយខ្ញុំនឹងគិតថាវាជាបទពិសោធន៍នៃជីវិតមិនថាចង់ក្រោយទៅអ្នកណាត្រូវអ្នកណាខុសសាប់គប់គ្នាពេលណាបែកគ្នាពេលណាខ្ញុំមិនរំលឹកទៀតនោះទេយើងជប់ឡាននិយាយគ្នាបន្តិចបើមិនបន្តិចខ្ញុំបើកទៀតមិនបានឯងតាំងចិត្តយកតុក្កតានំជីបចេញមកដើម្បីប្រាប់ឲ្យគ្រប់គ្នាដឹងថាខ្ញុំធ្លាប់ដណ្ដើមប្រុសជាមួយឯងទេហើយឯងធ្វើដែរទេយករឿងចាស់យូរលងមកនិយាយការពិតឯងត្រូវការអីទៅឯងខាងម្លឹងគួរតែស្មានត្រូវដឹងការដែលឯងរៀបគម្រោងចូលមកកាំងនឹងលើដើម្បីស្និទ្ធស្នាលជាមួយស្វាមីខ្ញុំហ៎បើមានអារម្មណ៍ថាខ្ញុំកំពុងធ្វើអ្វីដែលនាងធ្លាប់ធ្វើមិនខ្លាចជាអ្នកទី3ឃើញគេសាសងគ្នាក៏មិនអៀនរងចាំឱកាសបង្រត់យើងពីគ្នាហើយនាងក៏រងចាំដល់ថ្ងៃហ្នឹងខ្ញុំអត់ទេពេលឯងពីរអ្នកនៅសាប់គប់គ្នាខ្ញុំមិនដែលធ្វើអីទេខ្ញុំមិនដែលគិតទេថាចុងក្រោយវាតែជាបែបនេះហើយសំតើខ្ញុំធ្វើអីនិយាយថាកំហុសទាំងអស់កាត់ឡើងក៏ព្រោះតែឯងនៅសារភាពថាខ្លួនឯងជាអ្នកទី3ឯងគួរតែយល់ណាខ្ញុំសុំទោសឯងព្រោះភាពជាមិនសុំទោសគឺគោលការណ៍ពេលដែលពួកឯងជាសង្សារនឹងគ្នាខ្ញុំមិនដែលឆ្លងគំនូសអីទេខ្ញុំគ្មានជំពាក់ឯងទេសិនលួឈើតាមពិតឯងចង់ឲ្យមានផ្ទៃពោះឯងគៀបឲ្យយើងពីរអ្នកបែកគ្នាមិនក៏ឯងទៅជាបែបនេះកើតសិនលួឈើពេលនេះឯងក៏បកមកបង្រត់យើងមែនទេសម្រាប់ថាពេលនេះទិញតុងយ៉ៅជាស្វាមីរបស់ខ្ញុំយើងមានក្រុមគ្រួសារដែលមានក្តីសុខមានកូនប្រុសកូនស្រីដែលគួរឲ្យស្រឡាញ់ខ្ញុំមិនព្រមឲ្យឯងយកគេទៅទេទោះជាខ្ញុំព្រមក៏ទៅមិនរួចព្រោះគេមិនព្រមព្រោះតែស្រីដូចនាងហើយចោលក្រុមគ្រួសារយើងទេបងសំឡាញ់ខ្ញុំភ្លេចកាបូបនៅក្នុងឡានលួឈើជួយចុះមកយកខ្ញុំនៅខាងក្រោមបន្តិចអរគុណមិនបាច់អាប់ទេអរគុណតែចេះជាមួយគ្នាកាត់អីហ្នឹងបងសំឡាញ់ទទួលពាក្យជាមួយខ្ញុំបន្តិចបានទេមានរឿងអីទេលួឈើឈួតហើយទទួលពាក្យខ្ញុំណាកុំស្និទ្ធស្នាលជាមួយគេខ្លាំងហួសពេកហ៎
តាមពិតគេលបធ្វើជាច្រើនយ៉ាងបងហាញប្រាប់ថាគេនៅមិនទាន់កាត់ចិត្តពីបងគេថានឹងដណ្ដើមបងពីខ្ញុំបងទទួលពាក្យបានទេ គ្មានអីទេគ្មានអីទេ គេធ្វើជាយកតុក្កតាមកដាក់គេបង្ហាញខ្លួនហើយថាដណ្ដើមយកស្វាមីខ្ញុំហើភីងពេលគេមកធ្វើការខ្ញុំទទួលពាក្យជាមួយលោកខ្ញុំនឹងចោទតួជាប្រពន្ធតែខ្ញុំខ្លាចថាធ្វើមិនបានពេលនឹកឃើញថាពួកគេត្រូវថត់កុនជាមួយគ្នាទៀតថែមទាំងលេងជាប្តីប្រពន្ធគ្នាខ្ញុំដឹងថាលួចឈើងត្រូវតែចាត់ការគេនឹងដណ្ដើមស្វាមីរបស់ខ្ញុំខ្លាចណាស់ខ្ញុំខ្លាចត្រូវបាត់បង់ស្វាមី លោកទីង មានរឿងធំហើយសោកលួចឆឹងប្រកាសសង្គ្រាមជាមួយនឹងប្រពន្ធខ្ញុំដណ្ដើមខ្ញុំយកវិញកាពិតទៅគេគិតស្អី ហើយលោកគិតធ្វើយ៉ាងម៉េច ប្រហែលជាត្រូវនរណាចាក់រុកឲ្យមកទៅយប់នេះខ្ញុំចាំបកគេមើលបើប្រពន្ធខ្ញុំសួរលោកនោះប្រាប់ថាខ្ញុំនៅបន្ទប់ធ្វើការលោកគឺកំពុងនិយាយរឿងកុនណា គេតែរលោកធ្វើអី គេថានឹងមកនិយាយរឿងកុន ខ្ញុំខំមកសុំឲ្យលោកជួយ ជួយអីទៅ ពីព្រឹកមិញខ្ញុំខឹងណាស់ផ្លេចកាបូបក្នុងឡានលួចឈើងមិនបានយកចុះមកចង់ឲ្យលោកទៅយកឲ្យបន្តែង នឹងមើលពីកុហកបែបណាខ្ញុំលើកជាគំរូបាននឹងកើតមហារាជដំណាក់កាលចុងក្រោយនឹងព្រមឲ្យគ្រប់គ្នាលាក់បាំងនាងរស់នៅជាមួយនឹងជីវិតដែលនៅសេសសល់យ៉ាងមានក្តីសុខនាងចង់ដឹងការពិតទេ បែរជាខ្ញុំនោះខ្ញុំចង់ដឹងការពិត មិនខ្លាចញ៉ាំមិនបានដេកមិនបានទេ បើខ្ញុំកើតមហារាជពិតមែននោះខ្ញុំចង់ធ្វើអ្វីដែលចង់ធ្វើមុននឹងខ្ញុំត្រូវស្លាប់មែនទេសុកមិនក៏សួរបែបនេះទៅវិញអញ្ចឹង ប្រើកង់របស់នាងប្រើអេបរកចំណុចលួចឈឹងឲ្យឃើញស្វែងរកចំណុចទូរស័ព្ទរបស់នាង មិនក៏និយាយប្រេះប្រាស់ជាមួយលឹមឆៃលឹងដឹងទេលេងភ្លើងគឺនឹងមានរឿងហើយ ដែលលោកណាត់ខ្ញុំចេញមកព្រោះលឹមឆៃលិននេះ ខ្ញុំធ្វើដើម្បីពួកយើងបើរឿងនេះរៀបដាលគ្មានផលល្អដល់នរណាម្នាក់ទេ ធ្វើលឹបឡាវាល្អយតាំងពីលឹមឆៃលិនមកហុងកុងខ្ញុំឃើញពួកលោកដែរជាគូចុះខ្ញុំមិនក៏ខ្ញុំតែជាមួយលោកត្រូវលបដូចជាចាស់លួចសេះ ខ្ញុំក៏មិនចង់តែពេលនេះខ្ញុំរកហេតុផលមិនបានដែលឲ្យលឹមឆៃលឹងទៅកាណាដាវិញ ប្រធានបတ်មិនមែនលើកគេនៅកាណាដាឬក៏ហុងកុងរឿងខ្ញុំត្រូវការគឺមានតែមួយលោកចង់ដឹងឬមិនចង់ដឹងច្រើនឆ្នាំមកនេះខ្ញុំនៅជាមួយលោកខ្ញុំគិតមករហូតយើងគួរតែដែរទៅទៀតយ៉ាងម៉េចតាមពិតមានតែវិធីមួយតែប៉ុណ្ណោះនឹងគឺលោកលេងលឹមឆៃលិន លេង សូមត្រឹមតែលេងគ្នាដោយល្អឲ្យរឿងនេះសពរលាបពី3ឆ្នាំខ្ញុំនឹងលោកទៅនៅជាមួយគ្នាបានយ៉ាងបើកចំហដល់ពេលនឹងគ្មានអ្នកដឹងគ្មានអ្នកណាហ៊ាននិយាយដែរមិនប៉ះពាល់ដល់ការងារយើងផងលោកថាល្អទេពាក្យថាលេងវានៅក្នុងចិត្តខ្ញុំរហូតមកប្រកាសឡើងប៉ុនដងម៉ឺនដង ខ្ញុំធ្វើបានត្រឹមតែនិយាយឲ្យ AI ស្ដាប់ខ្ញុំធ្លាប់ប្រាប់ជាតែខ្ញុំមិនដែលប្រាប់លោកទេព្រោះខ្ញុំមិនចង់បង្ខំលោកខ្ញុំចង់ឲ្យលោកជាអ្នកធ្វើឲ្យខ្ញុំខ្លះ
ឡានរបស់លួឈើងឈប់នៅត្រង់នេះតែមិនឃើញលួឈើងទេ គេប្រហែលជានៅខាងក្នុងនេះត្រៀមខ្លួនហើយណា មិនឃើញមានអីទេគ្រាន់តែមកយកកាបូបប៉ុណ្ណឹងចាំខ្ញុំយកខ្លួនឯងបើលោកប្រញាប់ទៅមុនក៏បានដែរ នឹងមិនគិតទេថាហេតុអីបានជាលោកទីងណាត់ខ្ញុំតែគេណាត់នាងមកទីនេះហេតុអីប្រើទូរស័ព្ទខ្ញុំស្វែងរកទូរស័ព្ទនាងតែគេមិនទេរកសិនលួឈឹងតាមដងទេអាចទៅរួចទៅអ្វីដែលនាងមិនដែរគិតឬក៏មិនហ៊ានគិតវានឹងការឡើងគ្រប់ពេល លោកនិយាយអីការពិតលោកនិយាយអីទៅ ការពិតនៅខាងក្នុងនាងប្រឈមមុខឬកិច្ចសម្រាប់ចិត្តខ្លួនឯងទៅ 不覺自破，不做我就路過，這一刻不等於將來，讓日子走得更清楚，不可待貨，生死劫水。